ូមអរគុណដែលទទួលបានទទួលបានជោគជ័យតាមមកតាមពេលបែបខ្លួនហើយ why only man អរគុណបានទេបាទអរគុណដែលបានជួយខ្ញុំដែលបានជួយខ្ញុំអរគុណដែរតាមប្រកាសកាប់មកឲ្យហើយមានការត្រួតពិនិត្យហើយអរគុណបន្តទៀតទទួលបានបានបាទបាទយោយយោគឺថាចៃបានយូរណាស់ដែរតរប់អត់មានជួយគាត់ទៅតាមគាត់ខ្លួនឯងទៅប្រាំជួយជោជាមួយនឹងប្រែកខុនជាប្រគ្រូចៅអរិកានេះបានចូល500ប្រខែបានបាន5គាត់ខ្លួនទៅប្រាំក្រោយពីចំណាយប្រទីបសំស្ដាយមួយ200មកអង្គហើយនឹងអាចារ្យអាចិតស្ថាយតតបកតាន5,000 ដុល្លារលោកអង្គមានអស់ដែលបានជួយឧបត្ថម្ភតែចូលហើយទេវតាថែតាលោកនេះជួយថែតាបងប្អូនបានអត់ប្រកបនៅទីទឹកទីបានទីទឹកនេះបានពេញគាត់ពេញបន្ទល់ដែលជួយនេះចូលក្នុងទីរងឯងបងប្អូនឯងសូមឲ្យវត្តពុទ្ធមណ្ឌលជួយថែរក្សាបងប្អូនគ្រប់បន្តបន្ទាប់ឲ្យតាមសេចក្តីសុខសេចក្តីចម្រើនតរៀងទៅអរគុណ